ាន់នៅតតស្ដាំហើយក៏យាមមកតតស្ដាំទៀតអូយបាឡានផាន់តតស្ដាំទៀតផាន់អូយបាទអាយ៉ាយបដ ாய் អាយ៉ាយបដ ாய் បាទលោតជើង2ជើង3អាយ៉ាយ៉ាបងប្អូនទស្សនាទាំងនេះអាយ៉ាតតស្ដាំទៀតបាទរវាងក្លាសកមង្គលក្រហមគឺបាទធនផាន់ជាមួយនឹងឡាហ្វាន់បាទឡាហ្វាន់នេះតាមចាំគឺមកដំបងមកតតកវ៉ាន់វឿនសន្លប់តែបាទប៉ះផាន់4ដងធប់ឈ្នះផាន់ម្ដងដែរតែដោយសារកាលនោះគឺផាន់គេអះថាអវ័យលក្ខខុសលក្ខខណ្ឌហើយ3ដងមួយគឺត្រាប់ទៅដោះតែល្អមើលបាទប៉ះគ្នាប្រមាណដងគឺនៅល្អមើលលើកនេះបាទនៅតែបាទល្អមើលទៅអញ្ចឹងទស្សនាសិនបាទតែល្អមើលបែបណាដែរបងប្អូនឡាហ្វាន់នេះដូចជាទំទៅចិត្តឆ្នាំនៅចិនឃើញរូបគាត់ផុសត្រាប់ទៅចឹងទៅនេះញ៉ាលេងនឹងទៀតជើងមកពីខេត្តកកុងទឹកដីជីដានកម្ពុជាថៃដល់ឃើញពីទឹកបាទបណ្ឌិតពេលនេះក៏មិនមែនជាបណ្ឌិតពេលមុនដែរតែឈ្នះតែនេះបណ្ឌិតល្អជាងមុនឡាហ្វាន់នេះមកដំបងបាទតាមចាំគឺទាត់កវ៉ាន់វឿនឲ្យសន្លប់បាទនៅអាស៊ីអាគ្នេយ៍ហើយក្រោយមកក៏មិនទៅឈ្នះតែការប្រកួតរបស់គាត់ទីច្រើនបដូរបាទឡាហ្វាន់បុកចាប់បាទឡាហ្វាន់បុកចាប់ចង្កឹះ
ុកស្រាស្រាទៅមកបានយើងឡើងស៊ីណែនបានចាប់ប្របែអូបានទៀតធ្វើមួយទៀតហើយក៏គាត់ស្ដាប់សំទីគាត់ទៀតI'm gonna get you out of here.
បាទរៀនតែរៀនខោធូតខោធូតនឹងសុំទោសបងណាបាទអរគុណដល់លោកយុវស្ដាប់ការប្រកាសលទ្ធផលជាផ្លូវការបាទបង្គោលក្រហមកីឡាករថុនផនិតឈ្នះកីឡាករបង្គោលខៀវដោយកីឡាករបង្គោលខៀវឡាំបាទលោកអាចារ្យកណ្ដាលបញ្ឈប់អង្គគុណឯក